លោកអ្នកបានទស្សនាជាបន្តបន្ទាប់កន្លងមកខ្លះៗហើយស្ដីពីកសិដ្ឋានចិញ្ចឹមសត្វនៃរមណីយដ្ឋានឋានស៊ូបូកូដោយរមណីយដ្ឋាននេះបាននឹងកំពុងតែដំណើរការចិញ្ចឹមសត្វជាច្រើនប្រភេទទាំងសត្វបក្សីនិងសត្វចតុបាទបើយើងលើកឡើងពីសត្វចតុបាទរមណីយដ្ឋានឋានស៊ូបូកូមានចិញ្ចឹមសត្វចតុបាទជាច្រើនប្រភេទក្នុងនោះរួមមានដូចជាសត្វជ្រូកព្រៃជាដើមហើយចំពោះសត្វជ្រូកព្រៃនេះទៀតសោនលោកនួនហនមេការគ្រប់គ្រងទូទៅនៅក្នុងកសិដ្ឋានចិញ្ចឹមសត្វនៃរមណីយដ្ឋានឋានស៊ូបូកូបានលើកឡើងខ្លះៗមកហើយពាក់ព័ន្ធនឹងការងារដែលសម្រេចចិត្តក្នុងការចិញ្ចឹមជ្រូកព្រៃក៏ដូចជារបៀបចិញ្ចឹមធ្វើយ៉ាងណាឲ្យវារស់នៅមានសុខភាពល្អរីកធំធាត់ទៅបានកត្តាសំខាន់លោកនួនហនបានបញ្ជាក់ថាការចិញ្ចឹមសត្វជ្រូកព្រៃនេះមិនខុសពីការចិញ្ចឹមជ្រូកស្រុកប៉ុន្មាននោះទេតែគ្រាន់តែថាយើងត្រូវដឹងពីលក្ខណៈរស់របស់វានឹងឲ្យមានទីកន្លែងចិញ្ចឹមបានធំទូលាយហើយចំពោះចំណីគឺឲ្យវាស៊ីទៅតាមដំណាក់កាលចាប់ពីជីវិតដំបូងរបស់សត្វបន្ទាប់មកក្រោយពីផ្ដាច់ដោះមេរបស់វាហើយគេក៏ឲ្យចំណីវាស៊ីជាលក្ខណៈធម្មតាតែដោយហេតុថានៅទីនេះចំពោះចំណីมันពិបាកនោះឡើយគេតែងតែយកកាកសំណល់ផ្ទះបាយដែលសល់ពីភោជនីយដ្ឋាននៅក្នុងរមណីយដ្ឋានឋានស៊ូបូកូនេះវាស៊ីបានយ៉ាងគ្រប់គ្រាន់ម្ល៉ោះហើយទៅពីមួយថ្ងៃទៅមួយថ្ងៃជ្រូកព្រៃដែលបានចិញ្ចឹមចេះតែធំលូតលាស់បានល្អរហូតកើនចំនួនចាប់តាំងពីការចិញ្ចឹមដំបូងតែ100ក្បាលតែបច្ចុប្បន្នឈានចូលដល់ប្រមាណជាជាង600ក្បាលទៅហើយហើយនៅមានមេជ្រូកមួយចំនួនធំត្រូវទម្លាក់កូននាពេលខាងមុខជាបន្តបន្ទាប់ទៀតដូច្នេះទៅថ្ងៃអនាគតជ្រូកព្រៃនៅទីនេះកាន់តែមានចំនួនកើនឡើងជាលំដាប់ហើយចំណុចដែលទទួលបានជាលក្ខណៈវិជ្ជមាននេះលោកនួនហនក៏បានបន្ថែមដែរថាកត្តាអនាម័យក៏ដូចជាការទំនាក់ទំនងជាមួយបសុពេទ្យដើម្បីតាមដានចំពោះការរស់នៅរបស់សត្វជ្រូកព្រៃគឺជាកត្តាសំខាន់យ៉ាងដូច្នេះហើយទើបលោកមិនដែលភ្លេចពីបញ្ហានេះឡើយពេទ្យសត្វតែងតែចុះមកទីនេះតាមការកំណត់ដោយជាក់លាក់ឥឡូវនេះសូមលោកអ្នកទស្សនាបន្តទៀតនៅកិច្ចសំណេះសំណាលរវាងក្រុមការងារកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ជាមួយលោកនួនហនមេការគ្រប់គ្រងទូទៅនៅក្នុងកសិដ្ឋានចិញ្ចឹមសត្វនៃរមណីយដ្ឋានឋានស៊ូបូកូបន្តពីសប្តាហ៍មុនដូច្នេះសូមលោកអ្នកទស្សនានៅវគ្គបញ្ចប់ដែលមានខ្លឹមសារដូចតទៅសូមជម្រាបជូនដល់លោកលោកស្រីអ្នកនាងកញ្ញាផងដែរកម្មវិធីកសិកម្មរបស់ទូរទស្សន៍ BTV ផ្សាយជូនលោកអ្នកនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 9:30 នាទីរហូតដល់ម៉ោង 10:30 នាទីយប់និងផ្សាយជូនលោកអ្នកនាងឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង 6:00 រហូតដល់ម៉ោង 7:00 ព្រឹកសូមលោកលោកស្រីអ្នកនាងកញ្ញាតាមដានទស្សនាជាបន្តបន្ទាប់ដូចតទៅสร้างบ้านทนเทียนมนุษย์หมอหนังธรรมจีตกาเปียทเวเทียดบ้านละនេះបងអរគុណអូនណានិយាយទៅអូនបានចំណាយពេលលឿនច្រើនមែនតើចាប៉ុន្តែច្រើនប៉ុណ្ណឹងអត់ទាន់គ្រប់ទេណាបងនៅចង់ឃើញទៀតណាបាទថ្ងៃទុកពេលហើយបងអានជូនតាបងទៀតទេជូនបងជូនជូនណាបាទតែសុវ័យរីរាយហ្មងបាទបាទមិនសុវ័យទៅមុខកាមេរ៉ាណាអត់ទេអត់ទេសុវ័យមែនទេសុវ័យមែនអូយអរគុណណាអូននេះយើងចែករំលែកគ្នាអញ្ចឹងបងឃើញឥឡូវយុវជនយុវនារីចូលរួមអញ្ចឹងទៅល្អណាស់អូននៅពេលដែលយើងចេះដឹងអីយើងចេះតែចែកទៅណាបាទបងចាណាមួយដែលអូនធ្លាប់មានបទពិសោធន៍ក្នុងការចិញ្ចឹមសត្វអញ្ចឹងដល់ទៅមកកាន់ការងារនេះឃើញហើយខ្លាចជាមេការមួយអញ្ចឹងចាប្រសិនបើយើងអត់យល់គេមកឲ្យយើងធ្វើមេការមិនអញ្ចឹងបាទបងហ្នឹងអញ្ចឹងឥឡូវថ្ងៃនេះយើងសរុបពីជុកភ័យសិនកន្លែងនេះណាចាឲ្យបន្តទៀតបងមិនដឹងថាអូននាំបងទៅណាប៉ុន្តែអញ្ចឹងអូនសរុបមកវិញថាការចិញ្ចឹមជ្រូកព្រៃដើម្បីឲ្យវាបានធំធាត់ល្អយើងសង្ខេបមកវិញថាយើងចិញ្ចឹមត្រូវធ្វើមិនខ្លះណាបាទចិញ្ចឹមជ្រូកព្រៃធ្វើឲ្យល្អយើងត្រូវតាមដានវាមើលពេលវាស៊ីសុខ
ទុករបស់វាដូចជាអនាម័យបានស៊ីទៅវាអត់មានប៉ះពាល់អីហ្មងចាសំខាន់អនាម័យអនាម័យបាទប៉ុន្តែជើងយើងឃើញវាមានទឹកមានផុកហ្នឹងបើតែផុកទឹកហ្នឹងវាអត់ក្លិននេះយើងត្រូវការដាក់ទឹកដាក់អីវាព្យាយាមរហូតឲ្យទុកឲ្យវាមិនឲ្យវាដាច់ទឹកផងដាក់វាឲ្យស្អាតហើយអីហើយហ្នឹងយើងមើលវាទៀតតទៀតមើលថាជ្រូកហ្នឹងវាអត់បាយអត់អីយើងបំបែកវាចេញកុំឲ្យវាចិត្តគ្នាប៉ុន្តែក៏ពិតអានេះវាធន់ជាងធន់ជំងឺជាងប៉ុន្តែយើងតែមិនការតាមដានវាយើងបានវាបានយើងចាំបានរីចម្រើនទៅមុខចាហើយក្នុងមួយខែអញ្ចឹងយើងអាចអញ្ជើញពេទ្យសត្វមកពិនិត្យ2ដងណាបាទបាទអូល្អអញ្ចឹងយើងអាចពិនិត្យ2ដងពេទ្យសត្វចាហើយមួយវិញទៀតចាំជោគភ័យនេះការរស់នៅរបស់វាជាប្រចាំវាអត់ផ្លិចទឹកបានដែរណាបាទបាទចាចុះវានៅក្នុងព្រៃវាដើរត្រូវទឹកខ្លួនវាណាដើររស់ខ្លួនវាហើយដល់ពេលអញ្ចឹងយើងត្រូវជីកជីកស្រះសបជីកស្រះទុកឲ្យវាហើយយើងធ្វើអាងបាយអញ្ចឹងដាក់ទុកឲ្យវាដែរហ្នឹងមានភពមានអីវាដែរបាទមានភពមានអីដែរបាទនិយាយទៅជោគភ័យវាចូលចិត្តឈ្មោះដល់អញ្ចឹងវាឈ្មោះឡើងឈ្មោះឡើងវាអស់ហើយតែបើសិនជាវាឈ្មោះអញ្ចឹងហើយហើយយើងដាក់វាឲ្យទៅនៅកន្លែងណាមួយទៀតហើយយើងតក់កន្លែងដីឈ្មោះហ្នឹងដាំដំឡូងដល់ផុសមកដាក់ដាក់ផុសចូលល្អទៅបងមែនតាតែយើងអត់ទាន់បានរីកតតទៀតយើងដាក់វាប៉ុណ្ណឹងសិនចាអញ្ចឹងគោលដៅសំខាន់ដែលយើងចាំសត្វនៅទីនេះគឺយើងចង់បង្ហាញទេសចរដែលលោកអ្នកបានជើញមកលេងនៅរមណីយដ្ឋានឋានសួគ៌បកគោយើងនេះគាត់បានមើលតាំងពីកសិដ្ឋានចិញ្ចឹមសត្វផងបាទហើយនឹងបន្លែផងហើយចំពោះការចិញ្ចឹមសត្វហ្នឹងលោកអ្នកនាងដូចជាអូនហនបានជួយជូនអញ្ចឹងយើងធ្វើលក្ខណៈទៅជាសាមញ្ញដូចជាលក្ខណៈធម្មជាតិច្រើនព្រោះយើងចិញ្ចឹមជ្រូកព្រៃណាបាទចាតែគោលដៅអត់ចង់ចិញ្ចឹមជ្រូកស្រុកទេអត់តន់ដឹងដែរព្រោះគេកលមុនគាត់ថាចង់យកទិញជ្រូកមកបកាត់មួយអាហ្នឹងអត់ណោណោបងនិយាយពីខាងដើមបងចង់សាកដឹងអញ្ចឹងចង់ដឹងអញ្ចឹងដែរប៉ុន្តែឥឡូវគម្រោងគាត់ទៅរកអត់តន់ដូចថាទិញវាយើងដើររកទិញអាជ្រូកម៉ែនឹងអត់តន់បានមានច្រើនអាពូគេទិញមកវារកអាបានអាពូចប៉ុន្តែគាត់ចង់បានអញ្ចឹងបាទចង់បានតែអាជ្រូកឆៃយើងដល់ទៅអាមីក្រាស់ក្រាស់អាហ្នឹងយើងមកកាត់មួយនេះត្រូវមកលោកអ្នកនាងឯងនិយាយអក្រក់អក្រៃនិយាយរោមទៅហ្នឹងឯងអញ្ចឹងទៅចារោមវារោមវាចាហ្នឹងឯងយកជ្រូកព្រៃលក្ខណៈសម្គាល់ដែលលោកអ្នកងាយយល់ងាយស្គាល់គេដល់មុនគេរោមវាក្រាស់រោមក្រាស់ហ្នឹងបងតែក្រាស់ហ្នឹងគឺក្រាស់នៅកន្លែងស្មាណាកន្លែងខ្នងកន្លែងខ្នងស្គាល់ស្មាវាខ្នងហើយយើងមិនដឹងថាអាយុវាបានវែងដល់ត្រឹមណានៅជ្រូកព្រៃណាយើងអត់ដែរដឹងទេណាអត់ដែរដឹងដែរបងអូនដែរលឺចាស់ចាស់និយាយហ៎ដែរលឺហ្មងលឺគាត់ថាវាក្នុងព្រៃរហូតចឹងមិនដឹងដល់អាយុវាប្រមាណយើងអត់ដែរដឹងឥឡូវនេះជ្រូកយើងដែរអាចាស់ជាងគេអូនដឹងថាវាអាយុប៉ុន្មានហ៎ជ្រូកព្រៃយើងនៅវាដែរអាចាស់ជាងអានេះអត់ទាន់មានចាស់ហ្មងស្រាប់តែបាទចុះអាបាមួយឃើញរឿងអាហ្នឹងវាបាហ្នឹងរឿងបើមុនហ្នឹងវា4ឆ្នាំហើយ4ឆ្នាំ4ឆ្នាំនិយាយតាំងពីទូចមកណាហ្នឹងហើយ4ឆ្នាំអូតែវាប៉ុន្តែវាប្រហែលជាអាច2 3ឆ្នាំទៀតណាបាទអាចបានទេបើ3ឆ្នាំទៀតបានប្រហែលជា3ឆ្នាំទៀតបើសិនវាអត់ឈឺណាបើតើវាចាស់ទៅវាល្ងឹតដើតកាអូចាអូអាហ្នឹងបើសិនតែស្មាតោសនៅពេលដែលវាចាស់មែនទែននៅពេលយើងយកសាច់ទៅណាដឹងវាស្វិតមិនខ្មិចទេដឹងស្វិតមិនខ្មិចទេអាចមើលមកងាប់4ពុះហីដឹងទៅណាទេបាទខុយទេដូចបងស្វិតមិនមើលមើលមកច្បាស់មកក្រាស់ក្បឹកហ្នឹងហ្នឹងហើយបាទចាអញ្ចឹងការចិញ្ចឹមជ្រូកព្រៃនេះគោលដៅទៅអនាគតយើងចង់ពង្រីកឲ្យបានប្រមាណក្បាលមានដឹងទេអូនចង់ឲ្យបានច្រើនហ្មងបានច្រើនតែគ្រាន់ថាកំណត់មិនកំណត់ទេណាបាទកាលណាបានច្រើនកាលណារត់ទៅល្អកាលណាបាទបាទអញ្ចឹងមួយយ៉ាងដែរណាមិននិយាយទៅនៅស្រុកខ្មែរយើងចិញ្ចឹមជ្រូកព្រៃនេះមានបងប្អូនយើងគាត់ចិញ្ចឹមច្រើនដែរហ្នឹងហើយគ្រាន់ថាការចិញ្ចឹមជ្រូកនេះអ្នកខ្លះទៅក៏គាត់កប់សំប្រកបទៅអ្នកខ្លះទៅក៏មិនសូវបានអញ្ចឹងទៅណាហ្នឹងហើយប៉ុន្តែការចិញ្ចឹមនេះมันពិបាកអីប្រហែលដែរបើតាមអូនចិញ្ចឹមណាបងស្ដាប់អូនរៀបរាប់ហ្នឹងអត់មានអីបាក់ទេបងស្រួលចិញ្ចឹមវាសំខាន់ដល់យើងអាចជាយាមណាបាទយើងតាជាយាមមើលវាទៅវាមិនសូវអីទេបើយើងទុកចាំហើយយើងដាក់វាចោលយើងអត់ទៅមើលទៅអីវាមិនសូវកើនដែរចាបាទហើយហើយយើងចាំយើងមើលថែដើរមើលវានេះនោះនេះនោះមើលទៅបើថាជ្រូកវាដុះវាយើងដើរមើលទៅវាមិនទៅបើយើងចាំចោលដាក់ចោលហ្នឹងដូចអីដែរដូចអីដែរពីលើយើងដាំបន្លែដាំបន្លុកដាំអីយើងដាំហើយអត់មើលអត់ថែអត់ចោលទឹកទុកយូរទៅក៏វាមិនបានដល់ណាវានៅតែប៉ុណ្ណឹងអត់ឯងនិយាយនឹងត្រឹមត្រូវណាអូនបើយើងមិនដឹងសុកទុកវាទេបើគាត់ជាមិនបានទេបាទចាហ្នឹងហើយហេឥឡូវហ្នឹងបងគាត់ថាយើងចាំជ្រូកព្រៃប៉ុណ្ណឹងណាហ្នឹងហើយហើយបើមានអីប្រែប្រួលថ្ងៃក្រោយដូចថាអភិវឌ្ឍរីចម្រើនយ៉ាងម៉េចទៀតហ្នឹងយើងជួបគ្នាម្ដងទៀតទៅណា
ចាអរគុណអូនមែនតើចាហើយខ្ញុំក៏សូមអរគុណលោកអ្នកដែលជាម្ចាស់កសិដ្ឋានផងដែរចាដែលបានចំណាយពេលឲ្យខ្ញុំចុះមកយកព័ត៌មានឲ្យជួបជាមួយនឹងអូនហនចាឥឡូវហ្នឹងនៅមិនទាន់ចប់ទេលោកនេះសូមបន្តិចទៀតទេបងយើងទៅគិតទៅខាងណាទៀតបងយើងទៅខាងនោះខាងនោះហ៎ខាងនោះហើយខាងហ្នឹងហ្នឹងឲ្យបងទៅព្រោះអូនឯងមានសត្វជើង4និងសត្វជើង2ឥឡូវហ្នឹងមិនដឹងឲ្យបងទៅខាងសត្វជើងប្រមាណទៀតទេនេះចាប្រាប់ក៏លាក់លាក់សិនលាក់សិនតែអូយលាក់ក៏លាក់តែឥឡូវបងទាយប្រហែលជាគោក្របីហ្នឹងហីអត់មានក្របីណែអត់មានក្របីអត់មានក្របីបើមានក្របីមានទឹកបើហ៊ានទៅហ្នឹងហើយចាតែមានទឹកមានឆ្លើងហ៎បាទហ្នឹងចាំងឥឡូវនេះលោកអ្នកនាងលោកនាងតាមដានទស្សនាបន្តទៀតអូនហុននរនាងខ្ញុំឈ្មោះទៅកាន់កន្លែងមួយទៀតប៉ុន្តែនៅក្នុងកសិដ្ឋានដដែលទេណាចាប៉ុន្តែអត់ដឹងសត្វអីទេលោកនាងមិនដឹងជើង4មិនដឹងជើង2ទេនេះចាហើយបន្តពីហ្នឹងទៀតយើងទៅបន្តទៀតហេបានប៉ុន្មានយកប៉ុណ្ណឹងថ្ងៃហ្នឹងណាចាអញ្ចឹងសូមលោកនាងតាមដានទស្សនាបន្តចាសូមជើញតើអូនប៉ុះហ្នឹងឯងតើសូមជើញលោកនាងតាមដានទស្សនាបន្តចាព្រៃព្រឹកម្រឹងទឹងជ្រុំកង់ខ្សាច់ឆ្នេរមានផ្សោតទន្លេទ្វេទៀតនៅនាងនៅពេលនេះក្រុមការងាររបស់យើងរួមជាមួយនឹងអូនហនដែលជាមេការគ្រប់គ្រងនៅក្នុងកសិដ្ឋានចិញ្ចឹមសត្វនៃរមណីយដ្ឋានឋានសុបកុលយើងឈានចូលមកដល់កន្លែងក្រៅជាមក្រៅជាមហីបងក្រៅគោហ្នឹងហើយអើយើងធ្លាប់លើក្រៅគោណាក្រៅគោយើងមានតែក្រៅយើងនៅខាងអូយើងមានគោគោមិនក្បាលគោគោ15ក្បាលគោ15ក្បាលណាហ្នឹងអូអាយ៉ៃបងឡើងចាំងភ្នាក់យើងចេះយើងបានជួយលោកអ្នកជាបន្តបន្តហើយនៅក្នុងកសិដ្ឋានយើងនៃរមណីយដ្ឋានឋានសុបកុលយើងហ្នឹងយើងមានចិញ្ចឹមជុកភ័យយើងមានមន់មន់ចិត្តរយក្បាលហ្នឹងហើយយើងមានទាទាកាទាកាទាសំពៅទាសំពៅទាទឹកទឹកសំខាន់ទាទឹកអើយបងចាប់អារម្មណ៍ទាទឹកល្អដល់ហើយមានកញ្ញាមានមន់មានមានទាកប៉ាទាកប៉ាអើយច្រើនដល់ហើយឥឡូវនេះយើងឈានចូលមកដល់ពេលនេះគឺយើងនិយាយពីជាមបន្តិចណាដែលហេតុថានៅក្នុងកសិដ្ឋានរបស់យើងមានសត្វច្រើនហ៎ចាហើយជាមនឹងស្លូតណាបាទស្លូតស្លូតតែវាក្លៀនតែដឹងនេះអូនមែននេះក្លៀនអូនេះចុះអូនឯងកាន់ចែកឲ្យបងញ៉ាំមែនអត់ឲ្យជាមហ៎អជាមបាទហាជាមនឹងវាញ៉ាំចែកញ៉ាំចែកមិនដឹងថាម៉េចចាំនេះសិចែកអូមកមកអីមិនទេមកបងសុំមួយមើលអូយចែកអូនឯងឆ្លោះចូលល្អដល់នេះនេះអូនវាញ៉ាំមួយបងនឹងតែបងអូអូនឲ្យវាស៊ីខាងសបកមកអត់មកឲ្យទេអត់ទេអឺអូនអឺអូហើយអត់គ្រប់គ្នាចឹងធ្វើម៉េចអស់ហើយអស់គ្រប់អស់ហើយហ្នឹងអត់ឯងមានតែម៉ាអត់ដឹងឲ្យវាមិនអត់ដឹងច្រើនបងពីឆ្នាំ3ឆ្នាំបើតែឡូវវាជែកថ្ងៃហ្នឹងអត់មានអស់ហើយមានអូយចៃណាំវ៉ាសុកខ្មែរយើងសបោសឹងអីអើបើអញ្ចឹងទេបន្តិចទៀតលោកអ្នកនាងដឹងថាតាជាមវាស៊ីអីណាបាទបងថាជាមស៊ីស្មៅតាស្មៅក៏វាស៊ីដែរបើជែកក៏វាស៊ីអីវាស៊ីហ្នឹងអើជាមស៊ីស្មៅណែដល់ពេលបាទស្មៅដល់ពេលឡូវជែកក៏វាស៊ីអញ្ចឹងបាទឥឡូវវារត់ទៀតអស់លីងរត់ទៀតអស់ហើយអស់លីងបើសាធុកដល់ច្រមុះអស់លីងមានប៉ុន្មានក្បាលឈាមយើងអត់ដឹង16ក្បាលបង16បាទបាទអូយមកជ្រូកវាក្លៀនខ្លាំងហើយអូនអើយណាក្រុមការងារដាក់ចំណីជ្រូកចាអាឥឡូវនេះលោកអ្នកនាងសំឡេងសត្វលាន់ទៅហឹងបងតែធ្វើមិនទេនៅក្នុងកសិដ្ឋានអញ្ចឹងហ្នឹងណាបាទបាទបងចាថាឮសូរសំឡេងខ្លាំងសត្វចាបើកន្លែងចិញ្ចឹមសត្វហ្នឹងมันឮសូរសំឡេងសត្វយំដឹងឮអីវិញហ្នឹងអូនឯងផងថាបងអញ្ចឹងបងថាហើយក៏ដោយបាទបងឥឡូវនេះយើងឈានចូលមកដល់ការចិញ្ចឹមឈាមសិនណាបាទចាប៉ុន្តែឯនៅយើងនេះអត់មានចិញ្ចឹមប៉ែណាអត់មានហ៎ចាំមិនបានអត់ចិញ្ចឹមប៉ែជែកពេកធៀបតែការជែកពេកជែកពេកទេបាទអូតែជែកពេកក៏ពេកវាចាញ់តែជែកចាញ់តែជែកណាអញ្ចឹងមើលឈាមហើយនឹងប៉ប៉ែខុសគ្នាមិនទេហនឈាមហើយប៉ប៉ែខុសគ្នានឹងរោមវាខុសគ្នានឹងរោមបាទឈាមរោមក្រាស់ជាងប៉ប៉ែអញ្ចឹងបាទអ
không nghe tiếng nào. Ấy biết lệch là mình tập phân năng không? Vâng. Tại bông khơi mùi tiền, bông khơi bập bé, miên xe này. Vâng, không nghe lại miên xe này nha. Hay, anh ấy về sau lang mà bập bé về lang làm chơi phụ gì anh ấy? Ồ, chẳng mà bập bé về khăn ấy về trăng, về tha hộ hưởng dưới. Sẹp dưới tha, ứ bập bé đánh nhé lang làm chơi bộ vật vào đào ấy. Bập bé lang làm chơi phụ hơn lang xì mới lạ, mấy. À, nó khóc, vì nó cầu dưới, nó miên à, đấy là bật tật đó. Năng về lang xì mà, bập bé. Bơ à ở nơi vị trí máu vậy đại lang vậy chơi lang vậy nói chuyện này đại dương ai vị trí hoàng ấy sẽ cái nào nơi vị trí hoàng ấy máu hay năng người miền chế miền ấy đã ở vị trí phần năng người đó vậy cho mai chế vị trí cho đam chế gì ạ đam chế gì tập chất lượng ô sạc chế gì thật và chất lượng đa hai tham bảy mấy dương gì tia ao chấm này hay chén chấm này chưa phải trăm được không sạp chiếm dạy kể để chiếm một thằng cư bỏ bìa mong chùm này cô chùm này cô chùm này cô biết sao cô biết sao mai mong bà bà hả anh chẳng phê là dân chấm mấy dân dân phải lên với nhỉ phải lên với ở việc đi tam lâu chẳng anh chẳng ôi chẳng lo đấy mấy dân hỏi chê nhỉ bà à lấy cái cho chê dân à ôi nó không ca nghe bông đà bà bà hả anh chẳng à lấy chê nó chê bà bông đấy chẳng nó chê bà bông đang nhóm tôm ơi chê nhóm phi ai tam phật đấy không ca nghe nó producer quạt chà đấy quạt ha quạt thở tiêm lại cả nè thở miên chay giả hao rồi một cái là hôm mang về bài ấy rồi là cái đi qua thì cha ai chiếm à bà đang ở lên hay một lần hơi chân bông sông mũi xuống đấy bà bông bà này thì bông chay hết bông cây hòa cả đá rồi đấy ai chiếm à chiếm mới ngày đi dương đá ấy chi mà vàng đá nó nhưng chắc chồng này là chưa cô bao nhiêu tay một đón sớm mai đấy bà bông hay đó chồng này vẫn còn sắm chay nó một cam trâu luôn chay cái bờ vậy ta chay ôn chay thay á nè chay bờ sao thau chân chay vậy màu thau chay hay năng smile môi na đại về si ta lọ chứ smile smile vậy bà bà ủa chứ smile sủa của smile thau nè bà bà nè nghe hình anh tôn ham không anh khá giận đó à đấy không mình ra bao kia đấy nó ô ngày nay bong ban vậy mùi ôn bong hàng ghế của bán chay mùi vậy bà bà tôi đã mùi chiếm nè nè anh đi về chay với tao chân và ăn tung tung nhú rồi ăn chua chật mới khăn được khăn cháo là chay về sao chay nhám ấy hả tập tung hả về gì chưa về chay về ở sau trong cái sờ bọ bên bên thời ca ăn nhám về đó về nhám lên nọ thì ăn tàng bò này nhám này phun chè hai đấy bàn chay nó hiện sực kiếu đời sao chụp sực kiếu bị chui gặp pe chẳng hay lục mẹ tên nó cứ quạt chè na ôn cột hiệp chấm tìm lại cả nè ngày nay bong bán chụp liêng mũi chiêm món á chờ lấy cho mình to tiền ôn riêng rồi pika đã chầm nấy nè long mũi thế ngay long ca chầm chầm chiếm ta riêng ao chầm nấy về giang mày tới rồi biết đo chầm nấy việc đo chầm nấy về ừ về vô mau đại về bằng thầy đại tật đại về cùng cùng về thòm này bà cho chiêm đi từ bầu lấy vô mau phân phân nè vô mau buồn vốn mê vô mau mì mê nó phần phần đang đá phần mê vô mắt đọc vô mê mắt đọc ba mê muốn buồn muối đọc phần đọc phê lên việc bàn vô mắt việc cao cô nồng bàn của muối tiền chân chân chậm chậm thì phê nào mà chìm nữa khai buồn hai buồn nó năm pi pon đầm phơi đấy bà dương vậy pi ca bằng co cầm nạt bao chiêm á con chiêm mà cặp bá phê để viết tổng ngôn ban côn mà ban muối không ban muối à có phí phê về bàn côn phì chá bông bông trộn bông một phê bà chứ còn lấy mặt bác bàn tầm mùi lấy bàn tầm mùi hay cái nông mà chân nam mà đong đó bà đôi chân nam viết đôi hạ đôi chia ở dụ ca lấy dư nữa nè anh ấy viết sát chạy tộc ba đấy nè bà đôi cụ về hạ phải cô đây rồi châm về thai tuôn về mơ về tâu mơ cũng ơi việc lại về on gần đây on ấy nhưng mơ thai về tam đàn đi là hốt đó bông bà tam đàn mơ nhưng về bơ ta về on chấm này on chấm này on ấy dân ai mơ về chặt nam chặt ấy về chia ba đi và chiếm bên đây tha về phải lấm láng về lấm láng nhưng mà lấy cái chân chân gì cào tao về rồi chấm này bà hay đào tập về lấy láng đào là mau đập mau muốn mau đập nó việc đăng đăng về về với đập trôi với nhau chứ men men phải lấy ai xin đôi cô xin trao là hô thế là nghe trăm trâu khó lo đây ọt không vì trên ta về bên mong cùng bên trên tàu chẳng là về mong muốn mà ấy về trên một chôn một bên này biết đăng mong gì đăng bà đăng về bên mong về chôn một bên mong đọc mong muối dân ắt lên biết rồi bị chạy đại hào đây bị chạy bà bị chạy mẹ mẹ thay áo nhưng bạc với rập trên tàu này đào mong mong muốn về chôn bên tiền bà tay tay đập về về chôn mất bàn tay chôn chôn phật tắc à chôn mà phật tắc chắc phê dương liêng sầm ạt với phê này ngày mong đọc mong mình đọc chàng đó đem ạt
ចា៎វាស្អាតហើយអាហ្នឹងពេលយប់ឡើងយើងមិនថែទាំវាកុំឲ្យសត្វអីខាំអីយើងដូចគោដែរឬក៏មិនបាទនេះដូចអត់មានមូសទេអូនឯងព្រោះនៅឡើយនៅលើនេះមិនសូវមានទេវាខ្យល់បានខែហ្នឹងខែធ្លាក់ខ្យល់វាអត់មានមូសទេអញ្ចឹងបាទបាទតែតែនេះជាទូទៅអាចមានមូសខ្លះដែរហ៎វាមានខ្លះដែរប៉ុន្តែបើយើងមានមូសហៅគេមកបាញ់សម្លាប់អត់ឲ្យមានអញ្ចឹងបាទបាទអូចាស្រួលម្យ៉ាងដែរហើយគោលដៅដែលយើងចាំជៀមនេះដើម្បីអី